ខ្ញុំប្រកាសណាអាត្មាភាពព្រះគ្រូខូសានុរៈមុនីហើយសំណាងចង់លើកយកពីប្រធានបទមួយដោយសពថ្ងៃសម្លឹងមើលទៅឃើញថាសម្បូរណាសម្បូរអីគឺថាតេតតងទៅនឹងសម្ដីផ្អែមវាចាផ្អែមការពោលពាក្យផ្អែមល្ហែមនឹងហើយចង់លើកឡើងដើម្បីចែកជាគតិអប់រំ ព្រោះថាមនុស្សយើងមិនអាចមើលតែសម្បកក្រៅបានទេណាញាតិញោមអ្នកខ្លះសម្ដីផ្អែមទន់ភ្លន់មើលទៅនិយាយស្ដីគួរឲ្យចង់ស្ដាប់ណាស់ប៉ុន្តែសូមញាតិញោមពុតបរិស័ទប្រុសស្រីចាំថារាល់ពាក្យសម្ដីផ្អែមទាំងអស់អ្នកដែលនិយាយផ្អែមទាំងអស់មិនប្រកាសថាល្អដោយពាក្យសម្ដីនោះទេអ្វីៗក៏ដោយណាញាតិញោម มันประกาศថានិយាយផ្អែមនិយាយល្អហើយការអនុវត្តនោះបានល្អដូចពាក្យសម្ដីនឹងទេអញ្ចឹងសពថ្ងៃហ្នឹងមនុស្សយើងភាគច្រើនអ្នករងគ្រោះដោយសារតែពាក្យសម្ដីផ្អែមអ្នកខ្លះពូកែមែនទេពូកែនិយាយឲ្យយើងជឿជាក់ឲ្យយើងទុកចិត្តនិយាយផ្អែមលួងលោមណានិយាយពាក្យសម្ដីឲ្យយើងជឿជាក់ទុកចិត្តហើយ ពេលដែលបានអវ័យមួយពីយើងហើយគឺណាចេញមកគេហៅថាខ្លាលក្ខចណាញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងប្រយ័ត្នមែនទែនចំណុចហ្នឹងពេលសម្មាសម្ពុទ្ធសំដែងដែលអាត្មាភាពបានស្ដាប់ណាឃ្លីបមួយកន្លែងណាវីដេអូអប់រំរបស់លោកគ្រូវគ្គជីរៈបញ្ញោសានសុជាថាអ្នកដែល សម្ដែងសម្ដៅដល់មនុស្សទូទៅមិនថាប្រសងក្តីកុហកក្តីទេណាអ្នកដែលសម្ដែងធ្វើល្អណានិយាយល្អធ្វើជានិយាយល្អតាមពិតទៅក្នុងខ្លួននឹងអត់ល្អទេមិនន័យថាយើងអត់មានធម្មជាតិពីកំណើតមនុស្សបើសិនជាសម្ដែងធ្វើល្អមុននឹងក្រោយគួងតែគេដឹងឯងមិនអាចលាក់បាំងបាននៅលើលោកនឹងដោយអាត្មាភាពធ្លាប់លើកឡើងធ្លាប់និយាយហើយថា នៅលើលោកនឹងមានវត្ថុ3យ៉ាងដែលមិនអាចលាក់បាំងបានគ្មានអ្វីជាអាចកំបាំងទេទី1គឺព្រះអាទិត្យហើយទី2គឺព្រះច័ន្ទទី3ហ្នឹងគឺសច្ចៈណាពាក្យពិតរឿងពិតគួងតែមានគេដឹងឯងរឿង3ហ្នឹងមិនអាចលាក់បាំងបានទេអញ្ចឹងចំណុចមួយដែលអាត្មាភាពចាប់អារម្មណ៍ដែល ម្ចាស់គ្រូវគ្គជីរៈបញ្ញោសានតិជាលោកបានមានធរៈដីកាថាមនុស្សដែលសម្ដែងខ្លួនធ្វើជាល្អមិនមានចរិតល្អមកពីធម្មជាតិហ្នឹងគឺប្រៀបបីដូចជាអាចនិយាយទៅអាក្រក់ស្ដាប់តិចប្រៀបបីដូចជាលិមួកលិមួកហ្នឹងអាចនឹងណាញោមឲ្យគេយកស្លឹកឈើទៅក្របអញ្ចឹងឯងនឹងមិន ប្រៀបបីដូចជាលិមួកឬក៏អាចដែលគេយកស្លឹកឈើទៅក្របអញ្ចឹងមើលទៅឃើញល្អណាប៉ុន្តែប្រយ័ត្នតែចាប់ទៅស្អុយណាបែកអាចបែកលិមួកនឹងស្អុយអញ្ចឹងក្នុងន័យហ្នឹងដែលអាត្មាភាពលើកឡើងគឺថាយើងត្រូវមានចរិតធម្មជាតិរបស់យើងពីកំណើតមកណាកុំសម្ដែងធ្វើល្អកុំសម្ដែងនិយាយល្អ ណាគឺត្រូវមានការអនុវត្តធ្វើខ្លួនឲ្យល្អណាសែបគប់ឲ្យល្អជាមួយនឹងណាសប្បុរសណាចរិតពុទ្ធធម្មជាតិមកបើនរណាក៏ចេះខុសដែរឲ្យតែជាមនុស្សពុទ្ធជនសាមញ្ញធម្មតាមិនថាកុហកមិនថាប្រុសមិនថាស្រីទេវាតែងតែមានកំហុសហើយគាត់តែផ្លែគ្នាត្រង់ថាខុសតិចខុសច្រើនប៉ុន្តែមែនតើគឺប្រយ័ត្នប្រយ័ត្នពាក្យផ្អែម ដែលអាត្មាភាពលើកឡើងក្នុងទីនេះគឺប្រយ័ត្នមែនទែនហើយសម្មោចភាគច្រើនងាប់នៅក្នុងពីងស្កមិនដែលងាប់ក្នុងពីងអំបិលទេកម្រណាស់ណាអញ្ចឹងប្រយ័ត្នមែនទែនណាពាក្យផ្អែមលួងលោមហ្នឹងណាផ្អែមផ្អែមផ្អែមដល់តែចង់ក្រោយលវីងប្រៃជូរចត់អញ្ចឹងទៅទឹកភ្នែកដោយសារពាក្យផ្អែមហ្នឹងមានច្រើនណាសពថ្ងៃហ្នឹងណាជាពិសេសស្រីស្រីហ្នឹងតែម្ដង ចាញ់បោកតាពាក្យផ្អែមរបស់គេលួងលោមហ្នឹងណាផ្អែមផ្អែមផ្អែមចុងក្រោយទឹកភ្នែកយំស្វាអញ្ចឹងទៅណានឹងអាហ្នឹងថ្ងៃហ្នឹងវាអបសុកដែរអញ្ចឹងអាត្មាចង់
chênh chi video ọp rung khlây thà rô bị xâm đầy bà em đang ọ mình bà gọt thà lọ tê nó nhìn nhộm trời prong bà giặt mình lọ tê nó cứ lọ tay dương trời bà bà nhá trời rì bì chà rà nà ở bàn cực trông trôi môn mình chưa trời kích ở mên tên nó nhìn nhộm bà giặt khát liếp khát bà giao bà giặt nà bắt bong ở vầy mũi đói cả tục chật chủ đồ bê đôi khi trước sẽ đầy chân như thà tục chật khăn dàng nà gà đói tài nà trâu miên sẽ đầy prong và giặt nà nhìn nhộn tôi chỉ dưỡng tục chật khăn gà đói tài trâu miên chật triêm chật tục chỉ môn cả bia tục chỉ môn vía còn bà chiến chủ bê chà chà thà cả bia còn bà chiến chìa ba mình này thà cả bia còn bà chiến chủ đầy bê nàng ai nâng bà nâng về cho nhóm ná, xôm ọ côn nâng, xôm ọ bà côn nâng, xôm ọ côn.